ថៃក្រុងអនុវត្តកាបូបលុយឌីជីថលដល់ចម្រោងចម្រាស់ទំហំ14,000លានដុល្លារក្នុងពេលឆាប់ឆាប់ខាងមុខនេះនាយករដ្ឋមន្ត្រីថៃបានអះអាងកាលពីពេលថ្មីថ្មីថាក្រុមហ៊ុនអាជីវកម្មនិងបុគ្គលស្របច្បាប់អាចចុះឈ្មោះចាប់ពីខែសីហាខាងមុខនេះតទៅដើម្បីទទួលបានសាច់ប្រាក់តាមឌីជីថលដែលជាកម្មវិធីដ៏ចម្រោងចម្រាស់មួយដែលនឹងត្រូវចំណាយថវិកាសរុបជិត14,000លានដុល្លារក្នុងគោលបំណងជួយជំរុញកំណើនសេដ្ឋកិច្ចដែលមានសន្ទុះយឺតនេះយោងតាមការចុះផ្សាយរបស់សាមៀន AP តតរីក្រុមការងារលំអិតរឿងនេះដូចតទៅរដ្ឋាភិបាលថៃបានប្រកាសកាលពីខែមេសាអំពីផែនការដ៏មហិច្ឆតាមួយដែលគេហៅថាផែនការកាបូបឌីជីថលផែនការនេះបានរងការរិះគន់យ៉ាងទូលំទូលាយដោយសារវាត្រូវផ្តល់ប្រាក់ឌីជីថលដល់ពលរដ្ឋចំនួន50លាននាក់ដោយម្នាក់ៗនឹងទទួលបានចំនួន10,000បាតប្រហែល275ដុល្លារដើម្បីចំណាយនៅក្នុងអាជីវកម្មក្នុងស្រុកនាយករដ្ឋមន្ត្រីថៃលោកស្រីថាថាវិសិនបានប្រាប់តាមប្រព័ន្ធផ្សព្វផ្សាយសង្គមអ៊ិចថាការចុះឈ្មោះដើម្បីទទួលបានថវិកានេះនឹងចាប់តាមពីថ្ងៃទី1ខែសីហាហើយលោកបានផ្ដល់ការណែនាំដើម្បីធានាឲ្យបានការអនុវត្តកម្មវិធីនេះប្រព្រឹត្តទៅដោយរលូនរដ្ឋាភិបាលថៃបាននិយាយថាកាបូបឌីជីថលនេះនឹងបង្កផ្ជុះផ្លៀងដល់សេដ្ឋកិច្ចហើយការជំរុញការប្រើប្រាស់គម្រោងការនេះជាបន្តបន្ទាប់ត្រូវបានគេរំពឹងថានឹងជួយជំរុញកំណើនផលិតផលក្នុងស្រុកសរុបចន្លោះពី 1.2% ទៅ 1.6%គូបញ្ជាក់ថាគម្រោងកាបូបលុយឌីជីថលដែលបានបង្កើតឡើងដោយលោកស្រីថាថាវិសិននេះបានជួបប្រឈមនឹងឧបសគ្គដ៏ចម្រុងចម្រាសជាច្រើនដែលជាហេតុធ្វើឲ្យមានការពន្យារពេលក្នុងការអនុវត្តផែនការនេះដំបូងឡើយរដ្ឋាភិបាលបាននិយាយថាធនាគាររដ្ឋសម្រាប់កសិកម្មនិងសហគមន៍កសិកម្មនឹងរ៉ាប់រងថវិកាមួយចំនួនប៉ុន្តែបន្ទាប់ពីការប្រមានពីក្រុមអ្នកជំនាញហិរញ្ញវត្ថុហើយគេបានប្រកាសថាមូលនិធិរបស់គម្រោងនេះនឹងចេញពីថវិកាសារពើពន្ធឆ្នាំ2024និងឆ្នាំ2025ទៅវិញយ៉ាងណាក៏ដោយអនុរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុលោកជូឡាផាណាម៉ុនវិវាទបានអះអាងការពីពេលថ្មីៗថាការផ្ដល់ប្រាក់តាមគម្រោងនេះកាន់តែអាចធ្វើទៅបានបន្ទាប់ពីការចំណាយសម្រាប់ផែនការនេះបានធ្លាក់ចុះពី 13.8 លានដុល្លារមកនៅត្រឹមតែ 12.4 លានដុល្លារការធ្លាក់ចុះទំហំចំណាយនេះគឺដោយសារចំនួនប្រជាជនសរុបប្រមាណ50លាននាក់និងត្រូវកាត់ចេញឱ្យនៅសល់ 90% ដោយសារពួកគេមានប្រវត្តិធ្លាប់ប្រព្រឹត្តការឆបោកនេះពេលកន្លងមក